តែញាតិញោមបានឥឡូវហ្នឹងឃើញធ្វើទៀនជាមួយព្រះសង្ឃបានច្រើនអង្គអាត្មាសប្បាយចិត្តព្រោះមិនងាយបានធ្វើបន់ទេធ្វើម្ដងឲ្យបានច្រើនអង្គតិចចឹងណាញាតិញោមណាបាទពេលខ្លះទៅបន់រោងធំធំសួរថាមួយលោកមិនអង្គថា5អង្គស្ដាយរោងព្រោះរោងថ្លៃញាតិញោមណាហ្នឹងហើយចឹងត្រូវທາງធ្វើបន់ហើយធ្វើបន់ជាមួយព្រះសង្ឃបាន50-100អង្គទៅយើងមានចិត្តជ្រះថ្លានឹងច្រើនហើយបានបន់ក៏ក៏ច្រើនដែរហើយបើត្រូវឧទ្ទិសជូនម្ដាយឪពុកជីដូនជីតាក៏បានបន់ច្រើនទៅគាត់ដែរដូចនៅសម័យពុទ្ធកាលអនាថបណ្ឌិតកសេដ្ឋីគាត់ធ្វើចង្ហាន់ប្រគេនលោកមួយថ្ងៃ2000អង្គនោះញោមបើនៅក្រន់សម័យព្រះធ្វើបន់ខុសពីយើងបន្តិចដោយសារគេមិនរៀបចានឆ្នាំងអរងអរាំងអីទេគេលោកឆាន់នឹងអីញោមឆាន់នឹងអីឆាន់នឹងបាតហើយអញ្ចឹងញាតញោមកាន់ឆ្នាំងមហូបមួយមុខមួយនាក់មួយមុខម្នាក់មួយមុខទៅហើយដើរទៅអង្គណាឆាន់អីដួសប្រគេនលោកនឹងទៅអញ្ចឹងហ្នឹងញាតិញោមណាអញ្ចឹងមិនសូវអស់ចានអស់ឆ្នាំងឯងមែនទេញាតិញោមណាញាតិញោមមកមុន2000អង្គនឹងវិលក្បងបណ្ណាទេញាតិញោមណាការធ្វើបុណ្យនេះមានប្រសង់មកជាអារម្មណ៍បដិគ្គាកៈហ្នឹងអ្នកទទួលហ្នឹងធ្វើឲ្យចិត្តរបស់យើងហ្នឹងជ្រះថ្លាបើអារម្មណ៍នាំឲ្យជ្រះថ្លានឹងច្រើនចិត្តយើងនឹងក៏ចងចាំបានយូរដែរណាញាតិញោមណាណាហើយបើញាតិញោមមានសេចក្តីជ្រះថ្លាមុតមមជាមួយនឹងប្រសងទៅធ្វើទានហើយជ្រះថ្លាជាខាងក្រោយអានឹងបានបន់នឹងពេញបរិបូរនៅក្នុងភាសាអភិធម្មលោកហៅមហាកុសលថ្នាក់ឧក្រិតអកថកថាភាសាអភិធម្មហ្នឹងប្រែមកវិញថាបើឧទាហរណ៍ថាបន់នឹង100ញាតិញោមបានតាំង 100% ដោយសារពេលមុនធ្វើបន់ក៏ជ្រះថ្លាបបចេតនាហ្នឹងពេលកំពុងធ្វើបន់ហ្នឹងក៏ពេញចិត្តហើយពេលធ្វើបន់ហើយហ្នឹងក៏នៅនឹកសប្បាយនឹងបន់ហ្នឹងញាតិញោមណាចេះញ៉ាំងចិត្តឲ្យជ្រះថ្លានឹងបន់ដែលធ្វើហើយរឿយរឿយបន់នឹងមានផ្លែមានផ្ការឿយរឿយហើយយើងក៏បានបន់រឿយរឿយដែរសូមអនុមោទនា